ការចោះឈ្មោះរបស់ឆ្នោតសម្រាប់អាណត្តិទី6នេះតាមការក្រុងតុកនឹងត្រូវចាប់ដើមនៅក្នុងខែមិនិលឆ្នាំ2016ខាងមុខក៏ប៉ុន្តែមន្ត្រីនាំពាក្យនៃគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតឬកជបអះអាងថាការចោះឈ្មោះនេះអាចនឹងត្រូវរំកិលពីខែធំទៀតប្រសិនបើឧបករណ៍បច្ចេកទេសមិនទាន់អាចបំពេញតាមតម្រូវការបានទេចា៎លោកមុំមនីរដ្ឋមានសេចក្តីរាយការណ៍ផ្ទាល់ជំនីបសួរលោកមុំមនីរដ្ឋចា៎បាទជំនីបសួរអ្នកស្រីខេតសំណងបាទចាំតើមូលហេតុអ្វីបានជាកជបប្រកាសរំកិលថ្ងៃច លោកគេបានដូចនារីបានចៀបជួនពីដើមខ្លះដែរថាមូលហេតុនៃការពជាពេលនឹងគឺពាក់ព័ន្ធទៅនឹងបច្ចេកទេសឧបករណ៍បច្ចេកទេសប្រើប្រាស់ឬយើងហៅមួយយ៉ាងថាកុំព្យូទ័រពីព្រោះការទស្សន៍ឈ្មោះបោះឆ្នោតអាណត្តិជាមួយនេះគឺជាការបោះឆ្នោតលើដំបូងគេដែលកម្ពុជាយើងចាប់ផ្ដើមប្រើប្រាស់ម៉ាស៊ីនកុំព្យូទ័រនៅតាមក្របខ័ណ្ឌយ៉ាងឡៃទស្សន៍ឈ្មោះបោះឆ្នោតនៅទូទាំងព្រះរាជាណាចក្រកម្ពុជា ហើយបើតាមការគ្រោងទុកការបោះឆ្នោតនៅក្នុងការចុះឈ្មោះបោះឆ្នោតនៅក្នុងឆ្នាំនេះគឺកម្ពុជាត្រូវការម៉ាស៊ីនកុំព្យូទ័រប្រមាណជា2400គ្រឿងហើយមកដល់ពេលឥឡូវនេះគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតគឺមិនទាន់ទទួលបានអ្វីជាផ្លូវការនៅឡើយទេជុំវិញទៅនឹងអសម្ពាធអត់ទាំងនេះហើយមូលហេតុនេះហើយដែលគោលជួយបោបច្ច័យថាប្រហែលជា នឹងអាចត្រូវរងនឹងអាចចំកល់នៃការចុះឈ្មោះបោះឆ្នោតរហូតដល់ខែឧសភាបើតាមគម្រោងគឺថាខេមៀននឹងគឺត្រូវចាប់ដើមចុះឈ្មោះហើយសម្រាប់ការចុះឈ្មោះបោះឆ្នោតបោះឆ្នោតសកលនឹងនៅត្រីបាទមានន័យថាខ្វះជំនួយបច្ចេកទេសចាស់ខាងកោជបអញ្ចឹងបាទការពិតបាទចាស់តាភិកីខាងជប៉ុននឹងដែលបានជួយពិភាក្សាគ្នាជាមួយកោជបនៅក្នុងរសៀលថ្ងៃនេះបានសម្រាប់ជាលទ្ធផលអ្វីខ្លះទៅចាស់ អឺមកដល់ពេលនេះឃើញថាកាយជួបនឹងគឺมันមានតើធ្វើបានអីទីពីព្រោះថាមិនត្រីទទួលបន្ទុកនយោបាយរបស់ជប៉ុននឹងគាត់គ្រាន់តែបានសន្យាថាជប៉ុននឹងយកកាវិភាសានេះត្រឡប់ទៅធ្វើទឹកដីថ្មរាច់វិញនៅពេលដែល អាគតិសម្រាប់នេះដាក់នៅនៅតាមសំណើរបស់ខ្លួនតែប័ណ្ណសន្យាជាមួយកោជួបហើយមិនត្រឹមតែជប៉ុនទេណៃត្រីគឺថាមកដល់ឥឡូវនេះសហគមន៍អរ៉បដែលសន្យាថានឹងផ្ដាល់លុយសម្រាប់ការជួយឈ្មោះបោះឆ្នោតនិងដំណើរការនៃការប្រព្រឹត្តទៅនៃការជួយឈ្មោះបោះឆ្នោតដែរនេះគឺថាมันមិនទាន់បានផ្ដាល់អ្វីជាផ្លូវការណឡាយដែរមានតែគម្រោងទៅប៉ុណ្ណោះ ការដែលសន្យាថានឹងផ្ដោលនឹងគឺមាននៅក្នុងគម្រោងនៃការសន្យាអញ្ចឹងទាំងជប៉ុនទាំងប្រទេសអរ៉ុបគឺថាมันទាន់បានផ្ដោលផលិតផលណាមួយជំនាញទៅនឹងការសន្យារបស់ខ្លួនថានឹងផ្ដោលលើនឹងគម្រោងផ្នែកវិច្ឆ័យគតិនោះទីនេត្រីបាទចាដោយលោកមុំនាយរដ្ឋរាជការបែបហ្នឹងទៅបើខាងកោសិបនមានជាដំណោះស្រាយយ៉ាងម៉េចទៅវិញទេចាការបើកនារីលោកហងពុធាបានប្រាប់អ្នកកសែតនៅចុងក្រោយនៃកិច្ចជួបជាមួយជប៉ុនថ្ងៃនេះថា បាទទោះជាជំងឺបច្ចេកទេសនិងថាវិការมันតวนបានផ្ដោលជាផ្លូវការថាត់នៅលើគម្រោងក៏ដោយចុះក៏ប៉ុន្តែគោជួបបរបានបញ្ញាឲ្យថាខ្លួននិងអានដវ៉ាត់ឲ្យបានសម្រេចផែនការសម្រាប់អាណត្តិទី6នៃការចុះឈ្មោះនិងដំណើរការនៃការបោះឆ្នោតនៅក្នុងឆ្នាំ2018ខាងមុខនេះនៅប្រទេសបាទចាសសូមអរគុណច្រើនលោកមុំមនីរត្នចាសបាទសូមជម្រាបលាបាទ